ទី1ហើយទី5មួយហើយគេមានតទាំង4ឯង4មួយហើយមួយចុះឆែបបាទលេខមួយហើយឡើងរត់តទី2ណាបាទចុះរត់តទី2បាទយកគោធ្វើគ្នា4 5 អា 1 2 គ្រីទុកចិត្តទុកចិត្តស្រស់ចាំទីសាច់ទីទីវិញទីអីមកពេលខ្មាំងឆ្អិតឡើងឡើងអូយដល់កាលាឆ្អិតយកមកខ្ញុំចាប់បាត់ទៅខាងចង់មកដល់គ្នាអូនដល់ទៅដល់ទៅដល់មកឲ្យបងដល់ឲ្យបងដល់ไปไอ้บราดเด้อโอเคเออไอ้ลานมุกเด็ดปากเราปากเราเยอะอันนี้อ่าโจฟรีปากเด้อចូលណាអីគេតែខ្លាំងអើមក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 